ហេតុនេះអនុញ្ញាតឲ្យព្រះអាទិត្យរះហើយនៅហេតុនេះអនុញ្ញាតឲ្យព្រះអាទិត្យរះដកឃ្លាសេតដើម្បីបំភ្លឺព្រះអាទិទេពដើម្បីបំភ្លឺអាទិទេពដើម្បីបំភ្លឺអាទិទេព អាទិទេព ណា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 ឲ្យអានអស់មកដើម្បីបំភ្លឺអាទិទេពនៅទីជំរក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 កណ្ដាលនៅទីជំរកកណ្ដាលឆាប់ចប់ហើយណាហើយអាពាក្យកណ្ដាលឯងនៅទីជំរកកណ្ដាល2ដង2ដងក្នុងមួយឆ្នាំ ពីលេខបាន 2ដង ចាំចាំស្ដាប់ណាដើម្បីបំភ្លឺអាទិទេពនៅទីជំរកកណ្ដាលហើយនៅ2ដង អាពីហ្នឹងសិងសេលេខបាន ស្រេចទៅយើងទៅសេអសបានលេខបាន2ដងក្នុងមួយឆ្នាំ2ដងក្នុងមួយឆ្នាំ2ដងក្នុងមួយឆ្នាំខាន់ហើយនៅ2ដងក្នុងមួយឆ្នាំខាន់សេតប្រាសាទខ្មែរប្រាសាទខ្មែរប្រាសាទខ្មែរ ប្រាសាទខ្មែរ ហ្នឹងហើយប្រាសាទខ្មែរប្រាសាទខ្មែរ2 3ប៉ុណ្ណោះប្រាសាទខ្មែរ2 3ប៉ុណ្ណោះប្រាសាទខ្មែរ2 3ប៉ុណ្ណោះ 3ប៉ុណ្ណោះ ណាដកឃ្លាសេតដែលមានខ្លោងទ្វារដែលមានខ្លោងទ្វារដែលមានខ្លោងទ្វារ ដែលមាន ដែលមានខ្លោងទ្វារ អឺអស់ ដែលមានខ្លោងទ្វារបែរមុខទៅទិសខាងត្បូងបែរមុខទៅទិសខាងត្បូង បែរមកទៅទីមក កណាបែរមុខទៅទិសខាងត្បូងបែរមុខទៅទិសខាងត្បូងខាងត្បូងហើយនៅដូចជា